ជំរាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំនាំបងប្អូនមកញ៉ាំហ្វឺចាឆ្ងាញ់ណាស់បងប្អូនចាឥឡូវនេះគឺជាដំបូងគឺថាគេយកលើកហ្វឺមកហើយនាងខ្ញុំដាក់គ្រឿងមានប្រហិតមានសាច់គោមានបន្លែមានបន្លែអីផ្សេងបងប្អូននេះចាឥឡូវនេះគឺថាបន្ទាប់ពីដាក់បន្លែរួចរាល់ហើយគឺដាក់ម្អមចាឥឡូវបន្ទាប់ពីដាក់ម្អមរួចរាល់ហើយគឺយើងធ្វើការដាក់គុយទាវសរសៃធំបងប្អូនចាដាក់គុយទាវសរសៃធំហើយយើងកូរចុះកូរឡើងហើយចាប់ផ្ដើមដាក់សាច់គោចាបងប្អូនសាច់គោអូស្ត្រាលីចាបន្ទាប់ពីយើងដាក់សាច់គោហើយគឺថាយើងកូរវឹកចុងក្រោយគឺដាក់ពងមាន់ចាបន្ទាប់ពីដាក់ពងមាន់រួចហើយយើងគឺធ្វើការញ៉ាំតោះបងប្អូនសូមជួយញ៉ាំជាមួយនឹងខ្ញុំ